ាទគឺយើងឃើញថាសកម្មភាពនៃការដឹកជញ្ជូននេះគឺនៅតែបន្តរយៈពេលប្រហែលជាម្ដង5នាទីផងគឺមានឡានបាទដឹកបងប្អូនខ្មែរយើងម្លាមម្លានចាប់ញាត់គ្នាបាទមិនក្រោមពី50នាទីទេបងប្អូនឃើញស្រាប់ហើយនៅក្នុងឡាននេះបាទនេះគឺផ្លូវចូលទៅកាន់ច្រកប៉ុស្តិ៍ប៉ូលីសកោបាល់អន្តរប្រវេសន៍បាទក្រុមតានអន្តរជាតិប៉ោយប៉ែតនេះបាទបងប្អូនឃើញអស់គ្នាហើយគួរឲ្យអាណិតអាសូរខ្មែរយើងណា